ខ្លួនក្លិនហើយម្ចាស់ស្ងួនពួននៅឯណាចង់ឃើញចង់យល់ចង់ស្គាល់ទាំងត្រាតើម្ចាស់គុណធាល្អយ៉ាងណាទៅក្លិននេះក្រអូបស្រោបមិនចេះណាយក្លិនប្រចាំកាយរបងស្រីពើបើសិនជាបានឃើញប្រាណអីលើព្រាមនឹងទូទៅអង្គមកសូមស្នាទាំងខ្លួនដល់ណាជីវ៉ាបងតើបំណងអូនដេចដាត្រៀមខំត្រែកថាមានស្នេហ៍នៅតែស្ងាត់គ្មានលឺអ្វីជាតិនេះប្រាថ្នាស្នេហាម្ចាស់ក្លិនកែវឲ្យបើសិនអូនមិនប្រណីនោះមុំជារៀមក្រំក្រៀមលូដៃព្រោះមិនបានស្រីដោយក្តីបំណងពួកអូនអាណិតដល់ចិនរៀមរានៅពួនដល់ណាស្នេហាមាបងល្មមបងហាញប្រាណឲ្យបានឃើញផងបំណាច់រៀមពងចងចិនលើស្នាលើខ្លួនដល់ណាជីវ៉ាបងតើបំណងអូនមិនដារៀមខំតែថាមានស្នេហានៅតែស្ងាត់មានលឺអ្វីលើខ្លួនដល់ណាជីវ៉ាបងតើបំណងអូនមិនដារៀមខំតែថាមានស្នេហានៅតែស្ងាត់